បានអញ្ជើញយាងកាត់នៅវងមហាជនដើម្បីឈ្មោះទៅកាន់អាគារមិត្តភាពដើម្បីយាងតូតនិងទស្សនានៅតាមបន្ទប់នានាមានកន្លែងធ្វើការកន្លែងសាលប្រជុំរបស់គណៈរដ្ឋមន្ត្រីលោកស្រីទ្រុតសិកជនជាទីគោរពយើងខ្ញុំសូមសម្រាប់ជូនថានៅគណៈពេលនេះព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់ព្រះករណារបស់សម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាវត្តមានសម្តេចឯកឧត្តមលោកជំទាវលោកលោកស្រីកំពុងតែអមដំណើរព្រះវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដើម្បីយាងទៅនៅអាគារមិត្តភាពដែលវិធីនេះនឹងបង្ហាញជូនជាបន្តបន្ទាប់ដូចតទៅនៅក្នុងគណៈពេលនេះទ្រទូចកម្ពុជាសូមអនុញ្ញាតធ្វើការបង្ហាញជូនពីប្រវត្តិនៃគម្រោងសាងសង់អាគារមិត្តភាពអាគារទីស្តីការគណៈរដ្ឋមន្ត្រីបានកសាងឡើងក្នុងទសវត្សរ៍ទី60មានសភាពចាស់ទ្រុឌទ្រោមនិងពុំមានទំហំគ្រប់គ្រាន់ដើម្បីបម្រើការឲ្យសមរម្យគ្រប់គ្រាន់និងមានប្រសិទ្ធភាពតាមតម្រូវការរបស់រដ្ឋាភិបាលនាពេលបច្ចុប្បន្ននៅចន្លោះខែកក្កដាឆ្នាំ2003ដល់ថ្ងៃទី13ខែកក្កដាឆ្នាំ2004កម្ពុជាកំពុងស្ថិតនៅក្នុងស្ថានភាពជាប់គាំងនយោបាយក្រោយពេលបោះឆ្នោតដែលមិនអាចបង្កើតរដ្ឋាភិបាលបានលោកជំទាវវូយីឧបនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាចិនបានធ្វើទស្សនកិច្ចជាផ្លូវការមកកម្ពុជាក្នុងកំឡុងខែមីនាឆ្នាំ2004ទស្សនកិច្ចនេះជាការបើកទំព័រប្រវត្តិសាស្ត្រថ្មីមួយរវាងរដ្ឋាភិបាលកម្ពុជានិងសាធារណរដ្ឋប្រជាមិត្តចិននេះជាសារនយោបាយមួយដ៏សំខាន់សម្រាប់កម្ពុជានៅក្នុងតំបន់ក៏ដូចជាលើឆាកអន្តរជាតិថាទោះបីរដ្ឋាភិបាលថ្មីនៃអាណត្តិទី4មិនទាន់បានបង្កើតចេញក៏ដោយក៏រដ្ឋាភិបាលចិនបានទទួលស្គាល់និងគាំទ្រជាប្រការរួចទៅហើយនៅរដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនក្នុងកំឡុងពេលនេះកិច្ចព្រមព្រៀងសហប្រតិបត្តិការថ្នាក់រដ្ឋាភិបាលនិងរដ្ឋាភិបាលជាច្រើនត្រូវបានចុះហត្ថលេខាទន្ទឹមនឹងនោះដោយមើលឃើញអំពីភាពចាស់ទ្រុឌទ្រោមនៃអគារចាស់នៃទីស្តីការគណៈរដ្ឋមន្ត្រីនិងតម្រូវការចាំបាច់របស់រដ្ឋាភិបាលកម្ពុជាលោកជំទាវបានសន្យាស្នើដល់រដ្ឋាភិបាលចិនជួយសាងសង់អគារថ្មីមួយនៃទីស្តីការគណៈរដ្ឋមន្ត្រីមួយជូនរដ្ឋាភិបាលកម្ពុជាក្រៅពីដំណើរទស្សនកិច្ចនិងការសន្យាខាងលើរដ្ឋាភិបាលបានសម្រេចបង្កើតក្រុមការងារសិក្សាគម្រោងប្លង់និងសាងសង់អគារថ្មីនៃទីស្តីការគណៈរដ្ឋមន្ត្រីនៅថ្ងៃទី19ខែ9ឆ្នាំ2004ដើម្បីធ្វើការសិក្សាអំពីតម្រូវការជាមូលដ្ឋាននៃអគារទីស្តីការថ្មីនៃគណៈរដ្ឋមន្ត្រីនិងធ្វើការសហការជាមួយភាគីចិនរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមិត្តចិនបានចាត់ទុកគណៈប្រតិភូមួយក្រុមរួមមានតំណាងក្រសួងពាណិជ្ជកម្មនិងវិទ្យាស្ថានស្ថាបត្យកម្មនិងស្រាវជ្រាវប្លង់ប៉េកាំងបានមកធ្វើការជាមួយក្រុមការងារសិក្សាប្លង់កម្ពុជានិងបានចុះហត្ថលេខាលើកិច្ចសន្យាគូប្លង់នាថ្ងៃទី6ខែមករាឆ្នាំ2005ក្រោមអធិបតីភាពឯកឧត្តមសុកអានឧបនាយករដ្ឋក្រមអធិបតីភាពឯកឧត្តមសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមិត្តចិនបានឯកភាពផ្ដល់ជំនួយជាផ្លូវការលើគម្រោងសាងសង់អគារទីស្តីការថ្មីនៃគណៈរដ្ឋមន្ត្រីតាមរយៈលិខិតបដិសារត្រូវបានចុះហត្ថលេខានាថ្ងៃទី4ខែ7ឆ្នាំ2005ក្នុងកំឡុងពេលសម្ដេចនាយករដ្ឋមន្ត្រីចូលរួមក្នុងពិព័រណ៍ពាណិជ្ជកម្មអាស៊ានចិនថ្ងៃទី19ខែមករាឆ្នាំ2006តំណាងវិទ្យាស្ថានប៉េកាំងបានធ្វើការបង្ហាញប្លង់ស្ថាបត្យកម្មដំបូងនៃគម្រោងសាងសង់អគារទីស្តីការគណៈរដ្ឋមន្ត្រីថ្មីជូនថ្នាក់ដឹកនាំស្តីទីការគណៈរដ្ឋមន្ត្រីជូនថ្នាក់ដឹកនាំទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីផ្ដល់អនុសាសន៍ផ្សេងៗអំពីប្លង់អគារនេះ
ក្នុងខែមេសាឆ្នាំ2006អាយចរ៉ុមវិនជីបាវនាយរដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិនបានធ្វើទស្សនកិច្ចផ្លូវរដ្ឋមកកម្ពុជាកិច្ចព្រមព្រៀងស្តីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចបច្ចេកទេសជាមួយអសំណងនិងកម្ចីគ្មានការប្រាក់សម្រាប់អនុវត្តគម្រោងជាច្រើនបានចុះហត្ថលេខា នាថ្ងៃទី8ខែមេសាឆ្នាំ2006សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងឯកឧត្តមវិនជីបាវបានធ្វើជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបញ្ចុះបឋមសិលាសាងសង់អគារថ្មីនៃទីស្តីការគណៈរដ្ឋមន្ត្រីនិងស្នីវិរិយអគ្គិសនីកំចាយដែលមានទំហំ158,054លានដុល្លារអាមេរិកដោយក្រុមហ៊ុនស៊ីន ដោយក្រុមហ៊ុនស៊ីណូហីដ្រូមកពីប្រទេសចិនកិច្ចសន្យាសាងសង់អគារថ្មីនៃទីស្តីការគណៈរដ្ឋមន្ត្រីត្រូវបានចុះហត្ថលេខារវាងទីស្តីការគណៈរដ្ឋមន្ត្រីនិងក្រុមហ៊ុនសាជីវកម្មសាងសង់និងវិស្វកម្មយូណានថ្ងៃទី31ខែដ៏មួយឆ្នាំ2006ក្រោមអធិបតីភាពឯកឧត្តមសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រី ការដ្ឋានបានចាប់ផ្ដើមដំណើរការជុំផ្លូវការនៅថ្ងៃទី15ខែមករាឆ្នាំ2007តាមផែនការដែលបានគ្រោងទុកការសាងសង់អគារថ្មីនៃទីស្តីការគណៈរដ្ឋមន្ត្រីនេះនឹងប្រើប្រាស់ពេលវេលា15ខែបន្តមកការដ្ឋានសាងសង់រួចហើយតាមផែនការដែលបានគ្រោងទុកនឹងបញ្ចប់នៅកំឡុងខែកក្កដាឆ្នាំ 2008នៅថ្ងៃទី7ខែមេសាឆ្នាំ2007ឯកឧត្តមគិនខ្វងរុងអភិបាលខេត្តយូណាននិងថ្នាក់ដឹកនាំក្រុមហ៊ុនសាជីវកម្មសាងសង់វិស្វកម្មយូណានបានអញ្ជើញធ្វើទស្សនកិច្ចនៅកម្ពុជាហើយបានចុះហត្ថលេខាការដ្ឋានសាងសង់អគារថ្មីនៃទីស្តីការគណៈរដ្ឋមន្ត្រី ឯកឧត្តមសុកអាននិងឯកឧត្តមគិងខ្វងរុងបានធ្វើជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងពិធីបើកការដ្ឋានសាងសង់វិរិយអគ្គិសនីតាប៉ៃខេត្តពោធិ៍សាត់ដែលមានកម្លាំង 120 មេហ្គាវ៉ាត់និងប្រព័ន្ធបញ្ជូនអគ្គិសនី115គីឡូវ៉ល់វាពីវិរិយអគ្គិសនីស្ទឹងអាតៃមកពោធិ៍សាត់និងប្រព័ន្ធបញ្ជូនអគ្គិសនី 120 កាវ៉ាត់ ជាប់ភ្នំពេញកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងដែលមានទុនវិនិយោគសរុបចំនួន 368.60 បាតសំដៅគឺ 368.69 សែនដុល្លារអាមេរិក ដោយក្រុមហ៊ុន CYC មកពីខេត្តយូណាន អគារថ្មីនីតិស្តីការគណៈរដ្ឋមន្ត្រីត្រូវបានបញ្ចប់ការសាងសង់ក្នុងកំឡុងខែធ្នូឆ្នាំ 2008 និងត្រូវធ្វើការប្រគល់ទទួលធ្វើការប្រើប្រាស់នៅខែកុម្ភៈឆ្នាំ 2009 គម្រោងសាងសង់អគារថ្មីនីតិស្តីការគណៈរដ្ឋមន្ត្រីដែលជាជំនួយអត់សំណងរបស់សាធារណរដ្ឋប្រជាមានិតចិនមានទឹកប្រាក់ចំនួន 260 លានយ៉ន ប្រហែលជា 39.92 លានដុល្លារអាមេរិក ដោយមិនគិតទឹកប្រាក់បដិភាកដែលជាកត្តាបកិច្ចរបស់រដ្ឋាភិបាលកម្ពុជាដូចជាការដោះស្រាយដីធ្លីដែលពាក់ព័ន្ធជាមួយក្រសួងនានានិងប្រជាពលរដ្ឋការកសាងហេដ្ឋារចនាសម្ព័ន្ធសាធារណៈចូលអគារថ្មីនិងផ្ដល់នូវពន្ធអាករលើការនាំចូលឧបករណ៍សម្ភារៈប្រើប្រាស់ការសាងសង់និងពន្ធអាករសម្រាប់បុគ្គលិកភិក្ខុជនជាបន្ទុករបស់រដ្ឋាភិបាលកម្ពុជា អគារទីស្តីការថ្មីមិត្តភាពមានរចនាបថស្ថាបត្យកម្មទំនើបអគារនេះមាន 7 ជាន់និងជាន់ក្រោមដី 1 ជាន់សម្រាប់ជាចំណុះរថយន្តអគារសម្រាប់អង្គរៈនិងម៉ាស៊ីនភ្លើងដែលមានផ្ទៃដីសាងសង់សរុប 39,705 ម៉ែត្រការ៉េនិងមានផ្ទៃអគារសរុបចំនួន 32,500 ម៉ែត្រការ៉េបណ្ដោយ 1,155 ម៉ែត្រទទឹង 48 ម៉ែត្រនិងកម្ពស់ 39.9 ម៉ែត្របន្ទប់ធ្វើការរបស់ថ្នាក់ដឹកនាំស្ថិតនៅជាន់ទី6និងទី7នៃអគារដែលមានបន្ទប់លេខាបន្ទប់ទទួលភ្ញៀវបន្ទប់ធ្វើការបន្ទប់ប្រជុំបន្ទប់សម្រាកនិងបន្ទប់ទឹកបន្ទប់ធ្វើការសម្រាប់ថ្នាក់ដឹកនាំជាន់ខ្ពស់ចំនួន 30 មួយជាន់មានប្រមាណបន្ទប់ពីរជាន់ទី1ដល់ជាន់ទី6និងសាលធ្វើការបើកចំហសម្រាប់មន្ត្រីទូទៅជារួមអគារទីស្តីការគណៈរដ្ឋមន្ត្រីនេះអាចផ្ទុកមនុស្សធ្វើការសរុបចំនួន 1,200 នាក់
Sal Sanasat Mui, Dimension of Pramarinet, Tatner John T. P. Room, Tenka, Top Tang Chat, Bompeka A, Ning Opoko.